សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនេះមានពងទាកូនចំនួនប្រមាណក្រាបទេនេះអូយឡំចេះតិចបងប្អូនអើយហើយខ្ញុំគោះខ្លះទុកខ្លះគេថាតំណងមែនទេនេះបងប្អូនអើយខាន់ចេញវីដេអូចិត្តមកទឹកហើយពីអាទិត្យអីដឹងដោយសារតែខ្ញុំនេះគ្រុនផងឈឺផងនេះបងប្អូនងើបពីឈឺវិញនេះឃើញពងទាកូនតំណងពេកក៏ទិញដាក់ឯងហើយណានៃម្ដងនេះដាក់មួយវ៉ាប់ដល់ក៏ឆ្ងាញ់ស្លាប់អើយឃើញឲ្យលេបទឹកមាត់បដ ாய் នេះបើចំពោះជនជាតិគេអាចថាជាមិនសូវចូលចិត្តអីប៉ុន្តែបើសម្រាប់ខ្ញុំនេះពងទាកូនមួយគឺថា in the best ហ្មងគឺថាចូលចិត្តចំណាប់បដ ாய் ណាគឺថាដាក់មួយហើយមួយទៀតនេះគឺថានិយាយទៅហូបបានថា3 4អីទេបងប្អូនហូបច្រើនទៅវាដូចរាងឆ្អែតណានេះគោះអាមិនទាន់នឹងប្របែកមកហត់ទឹកគ្រប់អូយបើបានដាក់ជាមួយនឹងជ្រក់ខ្ទឹមទៀតរឹតតែឆ្ងាញ់មែនទែនច្បាច់ក្រូចឆ្មាដាក់ឲ្យជូរមកក៏ថាជាតិចុយតាម៉ែជាតិហើយនេះបងប្អូននឹកខ្ញុំដែរអត់ទេនេះខ្ញុំខាន់ចេញវីដេអូឡើងបានចិត្ត2អាទិត្យឯដឹងបងប្អូនអើយដោយសារខ្ញុំនឹងវាគ្រុនផងអីផងទៅក្អករហូតនេះចូលសលេងកុំចង់កើតឯនេះអូយគេថាឃើញចេះឃ្លានទៀតហើយជាមួយថ្ងៃកាត់រត់ទិញបាន2 3 4មកហូបទៀតនេះគឺពងទាកូននេះអ្នកលក់ក៏នៅចិត្តផ្ទះទៀតបងប្អូននេះមានអីពិបាករស់ទេតំណងមែនតែនបដ ாய் នេះបងប្អូនDan Hmm.